គាត់មានគ្រួសារតែគាត់ថាខ្ញុំចង់សូមដោយសារឡានគាត់ទៅពេញហើយពេលទៅដល់ពេញខ្ញុំទៅសូមវត្តលោកស្នាក់នៅមួយរយៈហ្នឹងម៉េចហើយឆ្លៀតពេលរត់ស៊ីក្លូខ្លះហើយហៅការងារធ្វើខ្លះម៉េចណាកូនណានៅក្នុងចាយលុយច្រើនណាស់កូនឯងមានលុយណាសម្រាប់ចាយហ៎មានខ្ញុំសាកល្បងមើលសិនម៉ែគូនៅផ្ទះស៊ីឈ្នួលយាមស្រូវគេដូរបានទាំងកសម្រាប់ពីពេលខ្ញុំគិតថាខ្ញុំទៅរកការងារដែលសាកសមសមត្ថភាពខ្ញុំធ្វើហើយលើវិទ្យាខ្ញុំថានៅកន្លែងហ្នឹងសម្បូរការងារធ្វើម៉ែហើយបើសិនជាខ្ញុំបានការងារធ្វើហើយគ្រូសាយើងមានជីវភាពធូរធារយ៉ាងនេះខ្លាម៉ែឥឡូវម៉ែគិតថាអញ្ចេះក្តារលក់ផ្ទះលក់ដីហ្នឹងទៅនៅក្នុងដែរប៉ុន្តែម៉ែខ្លាចប្រាក់បងថងក្តារបើម៉ែមិនដាច់គិតទេប៉ុន្តែលើបថាកូនឯងចង់ទៅនៅក្នុងម៉ែក៏ចង់ទៅនៅទាំងអស់គ្នាតែម្ដងទៅនៅជុំគ្នាវិចាយតិចហើយយើងមានការអីជួយគ្នាភ្លាមភ្លាមម៉ែហ្នឹងក៏ចង់រកកន្លែងលក់ដូរក្នុងផ្សារដែរលក់ត្រីលក់បន្លែលក់សាច់អីហ្នឹងណាឃើញលោកវិខាន់បាយជាងនៅនេះហើយណាមួយពួកឯងក៏វាមានអនាគតល្អដែរកូនមែនទេណាម៉ែនិយាយថាទៅនៅពេញនិយាយមែនឯងបើមិននិយាយម៉ែទៅនៅពេញមែនពេលឡានបងវណ្ណាមកដល់ខ្ញុំនឹងឲ្យបងវណ្ណាអរផ្ទះរដីដែលសំរុំគូសាយើងអាចរស់នៅបានណាម៉ែមែនដែរមែនទេម៉ែពួកខ្ញុំសុវ័យចិត្តណាស់អញ្ចឹងយើងបានជួបមីវិយ៉ាហើយនឹងបងធីរីដែរមែនទេម៉ែអូយកូនអើយពេញធំណាស់ម៉ែមិនដឹងទៅរកគេណាទេតោះមិននិយាយរឿងគេទេគេថារឿងគ្រួសារយើងតែកុំអូពេញមានធំណាស់ម៉ែតូចម៉ែតូចតូចមែនទេហ្មងអឺមិនដឹងខ្ញុំថាតូចពេលខ្ញុំនៅរៀនខ្ញុំឃើញផែនទីទីក្រុងភ្នំពេញគឺតូចតែមួយណាស់ម៉ែផែនទីគូតូចចឹងហើយគេទៅគូធំមិនកើតទីខ្ញុំក៏និយាយថាម៉ែជឿថាដែរយោមកធ្វើអីធ្វើអីបងមកមិនផឹកមកមិនផឹកមិនផឹកទៅមកទៅអីអូផ្ទះយាយជាមានស្រែលក់ដែរបើមានមកធ្វើអីធ្វើអីបងមកមិនផឹកមកមិនផឹកមិនផឹកទៅមកធ្វើអីណែមកធ្វើអីបងមកមិនផឹកអើហើយណាពីពេកពីពេកទៀតមកកោពីពេកមកមិនផឹកមិនផឹកទៅមកធ្វើអីអូយម៉ែបណ្ដឹងបានហើយផឹកខ្លួនច្រើនមែនអាចស្អីអញខ្មាស់ណាអញផឹកលុយអញអញផឹកមាត់អញអញជ្រៀងតែមាត់អញវាទៅក្បាលអំបែងក្បាលណាមីងខ្មៃខ្មៃដល់ជ្រៀងចុះខ្មៃឯងនេះតិចខ្មៃអញផឹកបានស៊ីឆ្ងាញ់ដឹងអត់ខ្មៃខ្សាហើយខ្មៃចាំផឹកបានអត់អញផឹកធ្វើឲ្យសុខភាពអញនឹងវាល្អខ្មៃផឹកបានតែផឹកតិចតិចទៅផឹកតិចគឺវាមិនឆ្ងាញ់កូនអើយឆាយសិនពីទៀតមកហើយណាផឹកនេះផឹកបាក់នេះទូណាម៉ាមិនផឹកមិនផឹកណូនម៉ៃធាក់ជាស្អីនោះបញ្ចុក200ម៉ាអើយមកគាត់ហើយជឿសិនជឿសិនជឿសិនលក់លក់អីនេះអញខ្មាសណាអញមានលុយផឹកមកភូមិណាមិនស្គាល់អញណាហ៎នេះគេស្គាល់ម៉ែកូនខ្មាសគេជំនួសម៉ែអញផឹកយ៉ាងនេះយ៉ាងនេះតិចតិចទៅម៉ែអញផឹកដើម្បីយកសុខភាពអញចាំម៉ែទៀតប្រមាត់ខ្លាំងពីម៉ែអាណាថាប្រមាត់ខ្លាំងសោះប៉ុនមេដៃមេដៃបានន័យថា number 1គេថាល្អកោតកោតយល់ទេយីវាកោតចង្អាយនេះខ្ញុំថាប់យ៉ាងនេះយ៉ាងនេះមករស់នៅភ្នំពេញវិញម៉ែគាត់មិនដឹងរស់ស៊ីស្អីគាត់ក៏បើកតូបលក់នំចុកបបរកាទៀវកាហ្វេបាយស្រុកនៅមុខផ្ទះម៉ែគាត់ហត់ណាស់ណាលើពីព្រឹកព្រឹកដែលបានសម្រាកគ្រប់គ្រាន់គាត់ប្រឹងលក់ដូរទាំងជឿនព្រោះនៅក្នុងពេញស្អីក៏ប្រើលុយដែរមិនដូចនៅស្រុកស្រែយើងធ្វើការដូរអង្ករឬជីម្លែអាចសុំគ្នាទៅវិញទៅមកនោះទេបងបណ្ឌិតទើបរៀបការហើយគាត់ឃើញម៉ែប្រឹងបែបនេះគាត់មកជួយម៉ែរាល់ថ្ងៃ
ទាំងពីរអ្នកទេពុនព្រោះការហើយពួកគាត់មិនទាន់មានមុខរបរច្បាស់លាស់នៅឡើយទេចាផឹកមួយមីងអោណាផឹកមួយមីងតិចលុយឲ្យម៉ាក់ខ្ញុំយ៉ាងកថាមួយអាអញ្ចឹងលុយហើអូក្បាក់អីលុយផឹកអានេះបាទហើយអាមកពុះខំព្រោះសារឯងមានតែមកគ្រាប់អូមើលទីពេលពួកគាត់មកដល់ទឹកខ្ញុំនិងអូនស្រីខ្ញុំបានចេញទៅរៀនពេលចេញទៅរៀនពួកយើងក៏មកជួយម៉ែបន្តរហូតតយប់បាត់អស់ភៀវព្រោះម៉ែគាត់លក់បាយមកហូបបន្តផ្ទុយគ្នាមិនដាច់ឡើយបងពនីគាត់រៀនពីម៉ែរាល់ថ្ងៃធ្វើមកហូបរៀនពីការលក់ដូរតែដោយសារម៉ែគាត់រសាឈឺពេកលក់ដូរមិនទៀងទាត់ឡើយហើយខ្ញុំនេះត្រូវទៅរៀននៅឆ្ងាយទៀតអត់មានពេលគ្រប់គ្រាន់ដើម្បីជួយម៉ែហើយម៉ែក៏គាត់ឈប់លក់ទៅហើយបកគលឲ្យទៅបងភនីលក់ដូរបន្តតែក្រោយមកបងភនីក៏គាត់ពោះធំគាត់ក៏ឈប់សម្រាកកូនម៉ែយ៉ាហើយរបរលោកស៊ីក៏ត្រូវផ្អាករហូតតែដល់ពេលបើកលក់វិញមិនសូវមានភ្ញៀវដូចពីមុននោះទេព្រោះមានគេបើកចិត្តនឹងដែរបងពនីនិងបងផនិតគាត់ចម្រាច់ចិត្តទៅលក់នៅផ្ទះម៉ែក្មេករបស់គាត់វិញដើម្បីងាយស្រួលពួកគាត់មើលកូនគាត់ផងបាកងធំមកដល់ខ្ញុំទំនេរគ្មានអីធ្វើព្រោះបងផនីគាត់លក់តែនំបញ្ចុកនិងរបរតិចតួចមិនត្រូវការខ្ញុំនិងប្អូនខ្ញុំទៅជួយនោះទេខ្ញុំក៏សម្រាច់ចិត្តទៅបណ្ដាលផ្ទះគេរយៈពេល3ខែដើម្បីសំលុយបន្តិចហើយ